โอเคใจเอาอยู่เต้ส้มส้มทอดวีดีโอที่ยมทอดแล้วทอดอยู่พอ YouTube นึงอืมพอเอาไปกระพวงบอยแล้วไทเมอร์ก่อนบาดบองโพนนี่คือประชากรสกอร์ยืงนกแคดบัตตะบองสกปรวลแคดบัตตะบองปุงไตประมูลพอลมอมบาดอมเต้าเจียบองโพนอมไหนหรือก็ยังไม่อมคืนเริงอ๋อแค่นี้เม็ดด้วยคืออ๋อแน่นายเม็ดได้บาดให้กูอาเคนบาดญมโกนก่อนต้องเลือกตัวลายญมแต่ญมเริ่มเกลอจรานเพิ่นญมเราจรานเพิ่นญมเต้าบัดตะบองอยู่ไว้ทางที่ที่9ในລະឆ្នាំที่1แล้วខ្ញុំថតលើកមុនទៅស្ទូងបាន7ថ្ងៃហើយវីដេអូហ្នឹងយកទៅផុសមានគេមើលបានម៉ានអ្នកដែរចូលឆ្នាំនេះត្រូវបានហ្នឹងត្រូវបានមានកម្លាំងកាត់ឲ្យគេបាទចូលរោងនេះធ្វើយូរណាស់អំអំទុំធ្វើទៅថ្ងៃនេះមកលើកមុនអត់ឃើញរោងតែនេះជាលុយមកធ្វើបាទបងប្អូននេះគឺមកអមចំការមកអមបាទនៅលើផ្ទៃដីប្រហែលជាមរៃអមប៉ុណ្ណឹងដីនេះប្រហែលមរៃបាទបាទគឺចំការមកអមបងប្អូនថតលេងកាត់ខាងនោះវិញខ្ញុំបាទកាត់ហើយថតទៅថតមើលទៅវាគឺល្អបាទអត់ទៅលេងចូលឆ្នាំឯណាណាអ៊ំអត់ខ្ញុំទៅមកពីប៉ុនគេប៉ុនចៅតបេបាទកាត់អីរួមទូនៅអូថងអងាប់យកមិនបាទទៅមកពីប៉ុនគេហើយមកថតមកលេងអ៊ុំបន្តិចចូលមកដូចកតងងាប់ដែរយេលឿនណាស់មិនខែមិនត្រប់ព្រោះពីកូនតែមួយនឹងអាយុ23ឆ្នាំហ្នឹងបាទនេះបងប្អូនគឺខ្ញុំដើរទៅកន្លែងដែលគាត់កាត់អស់មកឆោតនោះគឺទៅតែប្រមូលផលបានប្រហែលថ្ងៃដែរបាទបាទនោះគឺខ្ទមរបស់បងប្អូនកសិករដែលគាត់ទៅធ្វើថ្មីទៅធ្វើ4 5ថ្ងៃទេបាទមើលទៅដូចរៀងភឿនតិចឯងបងប្អូននៅសារល្អមានភ្លៀងធ្លាក់កាលប្រហែលថ្ងៃមុនហើយនឹងប្រហែលថ្មីថ្មីនេះគឺភ្លៀងធ្លាក់មកខ្លាំងដល់នឹងទៅធ្វើឲ្យដំណាំនឹងល្អកាលតែខ្ញុំថតឲ្យបងប្អូនលើកមុនហ្នឹងគឺទៅបស្ទូងបានមួយអាទិត្យបាទកាលហ្នឹងនៅរៀងខំក្ហមអ
hay chiên khăn đó cứ chiên na bóng phun tớ bờ đầm đầy thế khi đỏ màu rồi và cứ đam làm bay cột cung tiệp xa trong sọc